សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមួយចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នាបាទសួស្តីដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបាននឹងធ្វើការបង្ហាញអំពីការ add sticker ទៅក្នុង Telegram របស់យើងសម្រាប់វីដេអូភាគ1គឺខ្ញុំបានធ្វើការបង្ហាញអំពីការបង្កើតsticker Telegram អញ្ចឹងសម្រាប់វីដេអូទី2នេះដែរគឺខ្ញុំនឹងធ្វើការ add នៅ sticker Telegram បន្តទៀតចូលនៅក្នុង sticker វីដេអូទី1អញ្ចឹងជាដំបូងគឺខ្ញុំបានប្រើប្រាស់នៅកម្មវិធី Adobe Photoshop ដើម្បីធ្វើការធ្វើនៅ sticker នៅក្នុងកម្មវិធី Telegram របស់យើងអញ្ចឹងដើម្បីធ្វើការងារនេះបានបងប្អូនត្រូវធ្វើការ save file sticker នេះសម្រាប់ font sticker Telegram នេះគឺកម្មវិធី Telegram កំណត់ឲ្យយក512 គុណនឹង512ជាប្រភេទ file PNG ហើយ transparency អញ្ចឹងដើម្បី save file នេះបានគឺខ្ញុំត្រូវធ្វើការ select នៅពាក្យ file តមកទៀតគឺខ្ញុំត្រូវស្វែងរកមើលនៅពាក្យ save as បាទអញ្ចឹងត្រង់កន្លែងនេះsave as type នេះគឺខ្ញុំត្រូវធ្វើការ select ដើម្បីស្វែងរកមើលពាក្យ PNG បាទខ្ញុំធ្វើការคลิกនៅត្រង់កន្លែងពាក្យ PNG បន្តមកទៀតគឺខ្ញុំត្រូវធ្វើការ save ប៉ុន្តែខ្ញុំសូមដាក់លេខ2 sticker ដើម្បីកំណត់នៅការងារ sticker របស់ខ្ញុំដែលខ្ញុំបានធ្វើការ add ចូលនៅក្នុង sticker Telegram មានចំនួន2អញ្ចឹងខ្ញុំធ្វើការ save បាទខ្ញុំចុចពាក្យ OK បាទអញ្ចឹងខ្ញុំបានធ្វើការ save file រួចរាល់ហើយអញ្ចឹងដើម្បីធ្វើការ add sticker ចូលទៅក្នុងកម្មវិធី Telegram របស់យើងខ្ញុំចុចបើកទៅលើ Telegram របស់ខ្ញុំតមកទៀតកន្លែងប្រអប់ search នេះបងប្អូនត្រូវធ្វើការវាយនៅពាក្យ sticker ហើយជាក់ស្ដែងខ្ញុំបានធ្វើការបង្ហាញរួចរាល់តមកទៀតគឺខ្ញុំត្រូវធ្វើការចុចនៅពាក្យ menu បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំត្រូវស្វែងរកមើលនៅពាក្យ add sticker បាទខ្ញុំចុចនៅត្រង់កន្លែងហ្នឹងបន្តមកទៀតយើង Telegram បានបញ្ជាក់ឲ្យយើងដើម្បីធ្វើការជ្រើសរើស sticker ដើម្បីធ្វើការ set នៅ sticker ចូលទៅក្នុង channel Telegram របស់យើងដោយchannel sticker របស់ខ្ញុំដោយខ្ញុំបានកំណត់នៅឈ្មោះ Kim Kosal អញ្ចឹងខ្ញុំសូម select នៅត្រង់កន្លែងឈ្មោះរបស់ខ្ញុំបាទអញ្ចឹងត្រង់កន្លែងនេះដូចដែលវីដេអូដែលខ្ញុំបានបង្ហាញពីមុនមកអញ្ចឹង image ដែល Telegram កំណត់គឺជាប្រភេទ image file PNG ហើយតកតងនឹង format នេះគឺ format transparent បាទអញ្ចឹងសម្រាប់ទំហំកំណត់ដែល Telegram បានកំណត់គឺ512គុណនឹង512 square បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការ upload file ដោយខ្ញុំបានធ្វើការ save ពីកម្មវិធី Adobe Photoshop អញ្ចឹងខ្ញុំសូមចុចនៅត្រង់កន្លែងធៀបបាទអញ្ចឹងឥឡូវនេះ file name ដែលខ្ញុំត្រូវការធ្វើការ add គឺខ្ញុំយកពី sticker ហើយខ្ញុំចុចពាក្យ open បាទត្រង់កន្លែងនេះគឺខ្ញុំត្រូវធ្វើការ untick compress the image បាទតមកទៀតគឺខ្ញុំធ្វើការចុច send បាទអញ្ចឹងឥឡូវនេះmessage របស់ Telegram វាបានបញ្ជាក់ឲ្យយើងរួចរាល់ហើយអញ្ចឹងដើម្បីធ្វើការ add sticker នេះបានគឺយើងត្រូវធ្វើការ set នៅ emoji ដើម្បីតំណាងឲ្យពាក្យសូមស្វាគមន៍អញ្ចឹងខ្ញុំសូមកំណត់ជាសញ្ញាមេដៃខ្ញុំចុចពាក្យបញ្ជូនបាទឥឡូវនេះតកតងនឹង sticker ពាក្យសូមស្វាគមន៍message បានបញ្ជាក់នៅក្នុង Telegram គឺបានរួចរាល់ហើយអញ្ចឹងយើងត្រូវធ្វើការចុចនៅពាក្យ done បាទអញ្ចឹងអូខេ well done អញ្ចឹងយើងបានធ្វើការ
add ទៅនៅក្នុងកម្មវិធី sticker Telegram របស់យើងរួចរាល់ហើយអញ្ចឹងខ្ញុំនឹងត្រូវទៅរកមើលពាក្យlink នៅក្នុង sticker Telegram របស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមចូលទៅបាទអញ្ចឹងត្រង់នេះគឺជា link sticker Telegram អញ្ចឹងអ្វីដែលខ្ញុំបាន add គឺខ្ញុំបាន add ខ្ញុំបាន add រួចរាល់ហើយអញ្ចឹងខ្ញុំបាន add 2 ដងអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការលុបមួយចេញឥឡូវគឺខ្ញុំបាន add រួចរាល់ហើយអញ្ចឹងខ្ញុំចង់តេស្តទៅលើពាក្យសូមស្វាគមន៍គឺខ្ញុំចុចទៅលើហ្នឹងគឺរួចរាល់បាទអញ្ចឹងសម្រាប់ការ add sticker គឺដូចដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូអញ្ចឹងបងប្អូនឬក៏មិត្តភ័ក្តិអាចធ្វើការទស្សនានៅវីដេអូនេះអញ្ចឹងជាចុងក្រោយនៃវីដេអូខ្ញុំបានក៏សូមអរគុណដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ហើយមួយវិញទៀតបើសិនជាបងប្អូនគិតថាការចែករំលែករបស់ខ្ញុំមួយនេះពិតជាមានសារៈប្រយោជន៍នៅក្នុងការងារប្រចាំថ្ងៃរបស់បងប្អូនកុំភ្លេចជួយធ្វើការចុច like ឬក៏ comment និង share និងជួយចុចនៅសញ្ញាកណ្ដឹងchannel YouTube របស់ខ្ញុំបាទដែលមានឈ្មោះជាភាសាអង់គ្លេសគឺឈ្មោះ Kim Kosal អរគុណច្រើនជម្រាបលាបាយបាយ